អូ my God ធំอ่ะ បងមកមើលចេះហ្មង ពុំមើលអានេះគេគេដាក់មកមានន័យថាម៉េចមានមើលនេះអានេះក្រាស់សិតសក់ឃើញទេក្រាស់សិតសក់ហឹមអានេះច្រវាក់ម្ញងតោហើយតបមកអានេះដុំអាឡូអាឡូកាន់ដីហ្នឹងអាដុំមុខអាកាន់កាន់ហ្នឹងហើយអឺតបមកអានេះអឺអានេះធុង5ប្រាប់ដាក់5ឈ្ងួនហើយអានេះមានចភៅមួយក្បាល ហើយមានមានអឺមានក្រាស់សាំងមានក្រាស់សាំងហើយមានអានេះក្រែមក្រែមហើយអានេះអាសម្រាប់អាវិលវិលអាទូរស័ព្ទហ៎អាសម្រាប់ទូរស័ព្ទវិលវិលហើយតបមកទៀតអានេះកន្លែងជិះស្គី យល់ទៅសរុបមើលអានោះស្អីគេ ស្រុកមកស្អីគេអាហ្នឹងហ៎ អត់ដឹងពងឆ្កល់ហ្នឹងអាអាហ្នឹងសម្រាប់គេមិនជាសម្រាប់គេមិនជាគេមានសិភៅឲ្យមើលប៉ុន្តែយើងអត់មានអត់ដឹងសិភៅនៅណា នេះមើលនេះមកដាក់លេខរៀងនេះឃើញនេះ ដាក់ថាម៉េចអានមកបើយើងចេះ ចេះអានមិនចេញ តែពិតតាមខ្ញុំយល់អានេះសិតលេខកូដរបស់វាទេ លេខកូដ ខូចអី យើងមើល គេ scan ទៅថាអូអានឹងខូចអានេះខូចអានេះលេខរៀងវា អញ្ចឹងអឺបានន័យថារូបរាងទាំងអស់ហ្នឹង រឿងវា ដល់ពេលគេ scan មកចេញលេខប្រមាណគេមើលរូបហ្នឹងទៅដឹងខូចអាមួយហ្នឹងមែន បាទបែប អូ ចឹងទៅ អាហ្នឹងយើងគ្រាន់សង្ស័យណា ស្អីទេអានេះមិនឆ្នាំងដាំបាយមិនក្រាស់សសក់អីទេអានេះ អូអញ្ចឹងឯងចោអីស្មាននៅមួយថ្ងៃអត់យល់ តាមពិត អត់យល់ឲ្យនាំគេអត់យល់ថែមទៀត ចុះនេះអត់ចេះអង្គឲ្យលើអង្គឲ្យលាយហងពឹងធំខ្លាំងអានេះយកជួដីអេមអីណាហា ស្អាតបងដីស្រែទេបង អឺ មកហាត់ មហាត់អីគ្រាន់តែបើកទៅចូលតែស្រែមួយដឹងចូលច្រែកកង់មកភៀងដល់ស្រែគេបាត់ហើយទៅប្រព័ន្ធគេទំនើបនេះនេះសូនម៉ានគេមានវាយដាក់ក្នុងហ្នឹងសូនម៉ានមានឆ្នាំផលិតអត់ នេះហ៎នេះ USA យ៉ាហើយនឹងថ្ងៃគេ11 ថ្ងៃអឺឆ្នាំផលិតថ្ងៃទី11ខែ6ឆ្នាំ2024 John Deere អ่ะ គេដាក់ expire ហ្នឹងគេគេដាក់ថ្ងៃផលិតគេដាក់ expire ប៉ុន្តែកញ្ឆែងសិនជាក់ធំឡើង អាហ្នឹងខំណាសិនជាខំនេះ អានេះ បាទ អានេះកញ្ឆែងអឺកញ្ឆែងធុងទឹក សំសង air cooler ណែធុងទឹកនៅក្នុងហ៎ ធំទៀត ក្នុងមួយទៀតហ៎ អូ ណែសំអានេះសំភេង អានេះសិនជាក់វា សិនជាមាន oil cooler air cooler បាទឆងអូ my God ធំอ่ะ